ជៀបសួរបងបងទាំងអស់គ្នាចាថ្ងៃនេះសូមមកថតបង្ហាញបងបងចាប្រភេទម៉ូតូ Today បងបងចាអូហូយបងបងម៉ូតូ Today ចាចំរបស់វាបងបងចាប្រភេទផាវធន់ហាប់ល្អបងបង Today ជប៉ុនបងបងចាស្អាតមែនទែនតែម្ដងបងបងហាប់មាំមែនទែនបងបងចាបងបងដែលកំពុងស្វែងរកម៉ូតូ Today សម្រាប់ជិះទៅធ្វើការឬក៏ឲ្យកូនធ្វើគាត់ជិះទៅរៀនបងបងអាចអញ្ជើញមកមើលបានបងបងនៅហាងម៉ូតូពលឺសវណ្ណបងបងចាពណ៌ម្យ៉ាងម្នាក់ស្អាត ផ្សេងផ្សេងពីគ្នាបងបងសំខាន់ប្រភេទម៉ាស៊ីនស្អាតបងបងប្រភេទម៉ាស៊ីនស្អាតកាតគ្រីស៊ីន100%មានលេខរួចស្រេចបងបងស្លាកលេខមានហើយហើយបងបងចាពិសេសតែម្ដងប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 ងកំពុងស្វែងរកបងបងអាចមកមើលអាចអញ្ជើញមកមើលផ្ទាល់បានបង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 ឬអូនអូនដែលមានអីវ៉ាន់ច្រើនបងបងចាម៉ូតូទឹកដេគឺទលាយមែនតែនបងបងបើកកែបមកបងបងអើយក្លុបធំណាស់ធំជាងស្គប់2ធំជាងប៊ីតទៀតបងបង ចាបងបងមានអីវ៉ាន់ច្រើនជិះអានេះដាក់អីវ៉ាន់មកត្រូវម៉ាច់តែម្ដងបងបងចាពិសេសតែម្ដងបងបងចាបងបងដែលស្រឡាញ់អាចអញ្ជើញមកមើលបានបងបង Today ធន់ហាប់ល្អបងបង Today ជប៉ុនធន់ហាប់ល្អកាត់គ្រីស៊ីន100%ស្លាកលេខរួចស្រេចបងបងស្លាកលេខរួចស្រេចបងបងចាអូហូយបងបងពិសេសតែម្ដងអូយមួយនេះពណ៌ចាផ្កាម៉ោង10កាឈុកផ្កាម៉ោង10បងបងចាអូហូយស្អាតមែនទែនបងបងចាបងបងអាច ចាមើលបានបងបងស្អាតពិសេសតែម្ដងបងបងស្រាប់ទីតាំងហាងស្ថិតនៅលើផ្លូវក្រាំងធ្នង់បងបងចានៅខាងលិចសាលាមុំចម្ងាយ500ម៉ែត្របងបងផ្លាកពណ៌លឿងផ្លាកពន្លឺសុវណ្ណបងបងចាផ្លាកពន្លឺសុវណ្ណបងបងដែលអញ្ជើញមកចាសូមជួយពិនិត្យផ្លាកបងបងខ្លាចរកហាងអត់ឃើញផ្លាកពន្លឺសុវណ្ណផ្ទះមកល្វែងអរគុណបងបងជូនពរសុខភាពល្អ ជៀបសួរបងបងទាំងអស់គ្នាចាថ្ងៃនេះសូមមកថតបង្ហាញបងបងប្រភេទម៉ូតូ Wave បងទៅកាត់ចូលបង010ស្អាតមែនទែនបងបងចាសនំមូលបងបងសនំមូលបងបងកាត់គ្រីស៊ីន100%ជូនបងបងមាននៅហាងម៉ូតូពលឺសវណ្ណបងបងចា016បងបងអ្នកស្រឡាញ់បងបងអាចអញ្ជើញមកមើលផ្ទាល់បានបងបងនៅហាងម៉ូតូពលឺសវណ្ណផ្លូវក្រាំងធ្នង់បងបងចាខាងលិចសាលាមុំចម្ងាយ500ម៉ែត្របងបងចាអូហូយបងបងចា 016វេវបងបងចាសំណុំមូលបងបងចាម៉ូតូប្រភេទម៉ូតូលាងទឹកដាក់បញ្ចូលលក់តែម្ដងបងបងចាពិសេសមែនទែនតែម្ដងបងបងដែលមានតម្រូវការកំពុងស្វែងរកម៉ូតូសម្រាប់យើងជិះទៅធ្វើការបងបងចាជិះទៅធ្វើការឬក៏ឲ្យកូនក្មួយគាត់ជិះទៅរៀនបងបងអាចមើលប្រភេទនេះបានបងបងចាតម្លៃក្រោម1000បងបងចាក្រោម1000ទេបងបងស្លាកលេខភ្នំពេញបងបង FU ភ្នំពេញ FU បងបង អូហូយបងបងចាមានតម្រូវការបងបងអាចអញ្ជើញមកមើលផ្ទាល់បានបងបងចាអេមែនទែនតែម្ដងបងបងចាប្រភេទម៉ូតូ Wave សំណុំមូមសំណុំស្អាតបងបងកាតគ្រីស៊ីន100%បងបងចាពិសេសតែម្ដងបងបងចាទិញដាច់វាយដូបងទម្លោះទិញដាច់វាយដូបងទម្លោះនៅហាងម៉ូតូពលឺសវណ្ណបងបងចាវ៉ាវស្អាតអត់បងបងចាស្អាតអត់បងបងចា Wave 016បងបងចាអាចបំពេញតម្រូវការបងបងចាចង់ទៅដល់ណាទៅនឹងបានបងបងសំខាន់កុំភ្លេចចាក់សាំងផងបងបងចាអរគុណបងបងចាបងបងមានចំណាប់អារម្មណ៍អាចអញ្ជើញមកមើលផ្ទាល់បានបងបងនៅផ្លូវក្រាំងធ្នង់ហាងម៉ូតូពលឺសវណ្ណផ្ទះមកល្វែងផ្លាកពណ៌លឿងបងបងចាផ្លាកពណ៌លឿងពលឺសវណ្ណបងបងអរគុណបងបងជូនពរមានសុខភាពល្អ ជៀបសួរបងបងទាំងអស់គ្នាចាថ្ងៃនេះសូមមកថតបង្ហាញបងបងចាប្រភេទម៉ូតូ Today បងបងចាអូហូយបងបងម៉ូតូ Today ចាចំរបស់វាបងបងចាប្រភេទផាវធន់ហាប់ល្អបងបង Today ជប៉ុនបងបងចាស្អាតមែនទែនតែម្ដងបងបងហាប់មាំមែនទែនបងបងចាបងបងដែលកំពុងស្វែងរកម៉ូតូ Today សម្រាប់ជិះទៅធ្វើការឬក៏ឲ្យកូនធ្វើគាត់ជិះទៅរៀនបងបងអាចអញ្ជើញមកមើលបានបងបងនៅហាងម៉ូតូពលឺសវណ្ណបងបងចាពណ៌ម្យ៉ាងម្នាក់ស្អាត ផ្សេងផ្សេងពីគ្នាបងបងសំខាន់ប្រភេទម៉ាស៊ីនស្អាតបងបងប្រភេទម៉ាស៊ីនស្អាតកាតគ្រីស៊ីន100%មានលេខរួចស្រេចបងបងស្លាកលេខមានហើយហើយបងបងចាពិសេសតែម្ដងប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 ងកំពុងស្វែងរកបងបងអាចមកមើលអាចអញ្ជើញមកមើលផ្ទាល់បានបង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 ឬអូនអូនដែលមានអីវ៉ាន់ច្រើនបងបងចាម៉ូតូទឹកដេគឺទលាយមែនទែនបងបងបើកកែបមកបងបងអើយក្លុបធំណាស់ធំជាងស្គប់2ធំជាងប៊ីតទៀតបងបង ចាបងបងមានអីវ៉ាន់ច្រើនជិះអានេះដាក់អីវ៉ាន់មកត្រូវម៉ាច់តែម្ដងបងបងចាពិសេសតែម្ដងបងបងចាបងបងដែលស្រឡាញ់អាចអញ្ជើញមកមើលបានបងបង Today ធន់ហាប់ល្អបងបង Today ជប៉ុនធន់ហាប់ល្អកាត់គ្រីស៊ីន100%ស្លាកលេខរួចស្រេចបងបងស្លាកលេខរួចស្រេចបងបងចាអូហូយបងបងពិសេសតែម្ដងអូយមួយនេះពណ៌ចាផ្កាម៉ោង10កាឈុកផ្កាម៉ោង10បងបងចាអូហូយស្អាតមែនទែនបងបងចាបងបងអាចចាមើលបានបងបងស្អាតពិសេសតែម្ដងបងបងស្រាប់ទីតាំងហាងស្ថិតនៅលើផ្លូវក្រាំងធ្នង់បងបងចានៅខាងលិចសាលាមុំចម្ងាយ500ម៉ែត្របងបង ផ្លាកពណ៌លឿងផ្លាកពន្លឺសុវណ្ណបងបងចាផ្លាកពន្លឺសុវណ្ណបងបងដែលអញ្ជើញមកចាសូមជួយពិនិត្យផ្លាកបងបងខ្លាចរកហាងអត់ឃើញផ្លាកពន្លឺសុវណ្ណផ្ទះមកល្វែងអរគុណបងបងជូនពរសុខភាពល្អ។